នេះគឺជាទស្សនវិជ្ជានៅលើភ្នំត្បែងមានជ័យដែលមានចម្ងាយរាប់សិបគីឡូគ្រាន់តែចាប់ពីវត្តត្បែងមានជ័យនឹងមករហូតមកដល់ទីនេះគឺយើងត្រូវចំណាយ7-8គីឡូទៅមកដល់ទីនេះទៀតទីនេះគេហៅថាភ្នំថ្មបីដុំណានេះយើងមើលពីលើមើលអត់សូវឃើញទេធ្លាក់ចុះទៅក្រោមប៉ុន្តែបើយើងមើលភ្នែកទៅប្រហែលជាល្អជាងនេះដោយសារតែនៅខាងក្រោមនោះមានពពកបាំងបិទចិត្តហើយកាមេរ៉ាពុំអាចចាប់បានទស្សនវិជ្ជាទាំងអស់នេះបរិវេណជុំវិញនេះលោកអ្នកអាចមើលបាននេះជាកុដហើយកន្លែងនេះជាកន្លែងដ៏អស្ចារ្យដែរបើយើងកលែងមើលទៅគឺសំណង់ដ៏មហិមាយើងចូលជាសំណង់មហិមាហើយព្រោះសំណង់មួយនេះគ្រាន់តែសំណង់ដែលយើងកំពុងតែឃើញនេះមួយនេះគឺចំណាយអស់ដល់ទៅ$80000ទៀតណាមិនធម្មតាទេនេះសំណង់នេះហើយគ្រាន់តែស៊ីម៉ងដែលយើងទិញមកឧទាហរណ៍ថាបើស៊ីម៉ងយើងទិញមកក្រុងតែ$5ទេហើយយើងយកមកលើនេះត្រូវជួលគេដឹកជូនមកដល់លើនេះគឺ$6ចឹងមានន័យថាថ្លៃស៊ីម៉ងហ្នឹងគឺវានៅធូរថ្លៃជាងការដឹកជញ្ជូនហើយចាប់ពីជើងភ្នំមកទេណាយើងនិយាយចាប់ពីជើងភ្នំមកគឺតម្លៃវាគឺ$6អញ្ចឹងដឹកមកដល់ទីនេះគឺមិនធម្មតាទេហើយបន្តគ្នារហូតមកយើងគិតតែពីរឿងជើងភ្នំមកដល់រឿងភ្នំប្រាសាទហើយនៅខាងមានជ័យហ្នឹងនេះទស្សនវិជ្ជាស្រស់ស្អាតប៉ុន្តែមកហើយគឺពិបាកត្រឡប់ទៅវិញណាដោយសារអីយើងមកយើងអស់កម្លាំងច្រើនហើយយើងត្រូវចំណាយពេលសម្រាប់មួយសន្ទុះទៅអាចមានកម្លាំងធ្វើដំណើរបន្តទៀតទេនេះចម្រាក់ចោតមើលឃើញចម្រាក់ចោតមិនដឹងថាខាងក្រោមនោះសិតទៅទូភ្នំហើយណាអរគុណ